ឥឡូវជាយើងតតងប្រស្រ័យដោយភេតរភាពជាមួយនឹងជនដែលមានឧបតិដ្ឋានជាខ្មែរលើHey!
ភ្ញៀវដ៏ឧត្តមដែលបានអញ្ជើញមកលើកទឹកចិត្តកូនចៅខ្ញុំនៅស្រែចម្ការស្អែកពីព្រលឹមអស់លោកលោកស្រីមានលទ្ធភាពវិលទៅកាន់គេហដ្ឋានដើមវិញហើយគុំអត់ទ្រាំនឹងមកគាល់មិនបានទេទូមង្គមឈួតងប់នឹងព្រះអង្គទៅហើយសូមលោកគុំវង្វេងស្មារតីយ៉ាងនេះមេត្តាបំភ្លេចខ្ញុំទៅអូនព្រះរាមព្រះអង្គត្រូវការនាងឲ្យទៅរៀបចំពិធីសិល្បៈសម្រាប់ល្ងាចនេះចាំទៅទៅបរិយបញ្ជាសូមលោកអភ័យទោសបងដើរបងដ
ញបើលបាំងលបាំងក្នុងស្មៃសង្កបាញ់កន្លែងរកទីរកទីបានសុខសប្បាយព្រោះគុណលោកអើយសប្បាយអ្នកដែលជ្រៀងតើទូព្រៀនខ្មុំវាធ្វើជាតិចសត្វទន្សោងតាមការពិតខ្មុំមានបំណងតែមួយគឺចង់ជួយបងវេះទន្សោងឲ្យគេចផុតអំពីគ្រោះថ្នាក់មរណភាពដែលព្រៀនព្រៃនិងខ្លាជានិមិត្តរូបរបបនេះមានន័យល្អពន់ពេកណាស់មែនចាំពិសារទៅបងអត់អត់មិនឆ្ងាញ់ទេឆ្ងាញ់តាអូគីដេនេះល្អពន់ពេក
េងសម្រាប់បន្តិចសិនយើងដើរយូរហើយដែរយើងពិសាបានយើងខ្ញុំច្បាស់ជានៅក្នុងខណ្ឌសីមានៃកម្ពុជារដ្ឋខ្លួនយើងខ្ញុំទាំងឡាយនៅក្នុងសហគមន៍នេះសុទ្ធសឹងតែជាខេមរៈជនព្រោះក្នុងជាតិមុនបានបម្រើកសាងនិងការពាររាជាណាចក្រដោយស្មោះត្រង់តែឥឡូវនេះយើងខ្ញុំចេញហួសអំពីជីវភាពមនុស្សលោកទៅហើយនេះជ្រាបស្រាប់ហើយថា